បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទនេះគឺជាព្រះអង្គដែលខ្ញុំបាទទើបតែឆ្លាក់រួចថ្មីថ្មីហើយគឺឆ្លាក់ឡើងពីថ្មនិលធម្មជាតិសុទ្ធ 100% ហើយសម្រាប់ព្រះអង្គដែលពុកម៉ែបងប្អូនបានឃើញនៅក្នុងគឺមានតតឹងបល្ល័ង2ហ៊ុនកន្លះកម្ពស់បល្ល័ង2ហ៊ុនកន្លះពីព្រះភ្នែនទៅដល់ព្រះកេសាក៏2ហ៊ុនកន្លះដែរគឺជាព្រះអង្គផ្ចាញ់មារបាទហើយសាងឡើងឆ្លាក់ឡើងពីថ្មនិលធម្មជាតិសុទ្ធ 100% នៅក្នុងទឹកដីខ្មែររបស់យើងហើយការឆ្លាក់នេះកូនខ្មែរអ្នកឆ្លាក់ឡើងហើយចំពោះរចនាបថបល្ល័ង្គវិញជាបល្ល័ង្គពេជ្របាទព្រះអង្គគង់ផ្ចាញ់មារនៅលើបល្ល័ង្គពេជ្រហើយចំពោះខ្នាតរូបរាងព្រះអង្គដែលឆ្លាក់ឡើងគឺស្តង់ដាតែម្ដងស្អាតបាទហើយចំពោះព្រះភ័ក្ត្ររបស់ព្រះអង្គវិញគឺញញឹមបាទព្រះភ័ក្ត្រក៏ពេញល្អដែរហើយចំពោះព្រះអង្គមួយអង្គទៀតខ្នាតនិងរចនាបថដូចគ្នាដែរហើយនិយាយដល់ត្រង់ចំណុចនេះបាទកាលពីខ្ទង់មួយអាទិត្យមុនមានបងប្រុសម្នាក់គាត់បានតាក់ទងមកខ្ញុំហើយកម្ងឲ្យខ្ញុំធ្វើអង្កាំជាខ្សែកមួយខ្សែកតែម្ដងដែលមានព្រះអង្គមួយដែលឆ្លាក់ឡើងអំពីនិលដូចតែខ្ញុំបានបង្ហាញទៅកាន់ពុកម៉ែបងប្អូននេះគឺជាព្រះអង្គនឹងហើយខ្ញុំបានមានបំណងឆ្លាក់មកមួយអង្គធ្វើជាបន្តោងគូបជាមួយនឹងខ្សែកមួយឈុតតែម្ដងហើយពេលខ្ញុំកំពុងធ្វើខ្ញុំក៏បានឆាតជាសម្លេងទៅប្រាប់បងប្រុសថាឥឡូវនេះខ្ញុំកំពុងតែឆ្លាក់ព្រះអង្គហើយសូមឲ្យបងកក់$15សិនទៅពីព្រោះថាមួយឈុតទាំងព្រះអង្គហើយនឹងអង្កាំខ្សែកហើយនៅពេលដែលគាត់បានចូលមើលហើយបាទគាត់អត់ឆ្លើយតបទេតែយ៉ាងណាក៏ខ្ញុំនៅតែឆ្លាក់ធ្វើជូនដែរដល់តែពេលខ្ញុំឆ្លាក់រួចរាល់ខ្ញុំបាទផ្ញើរូបព្រះអង្គឲ្យគាត់មើលប៉ុន្តែគាត់បានប្លុកខ្ញុំចោលបាត់មិនដឹងថាការសុំឲ្យគាត់កក់ខ្ញុំអ្នកខុសឬមួយក៏គាត់ប្រកាន់ឬមួយក៏គាត់មានបំណងយ៉ាងណាប៉ុន្តែជាធម្មតានៅពេលដែលមានការកម្ងធ្វើអីមួយជាលក្ខណៈទ្រង់ទ្រាយជាឈុតជាឈុតតែម្ដងគឺខ្ញុំតែងតែសុំលុយកក់បន្តិចបន្តួចអញ្ចឹងហើយដើម្បីជាទំនុកចិត្តនិងភាពកក់ក្ដៅហើយចំពោះខ្ញុំវិញគឺខ្ញុំផ្ដល់ទំនុកចិត្តនិងភាពកក់ក្ដៅនឹងការឆ្លើយតបទៅវិញគឺឲ្យកក់ក្ដៅ 100% សម្រាប់ភ្ញៀវទាំងអស់បាទដែលបានតាក់ទងសួរនាំចរចាជាមួយនឹងខ្ញុំបាទហើយខកចិត្តដែរនៅពេលដែលខ្ញុំព្យាយាមបាទខំប្រឹងធ្វើទៅតាមការកម្ងរបស់គាត់តែគាត់បែរជាមិនឆ្លើយតបឲ្យប្លុកចោលបាត់ទៀតបាទមិនអីទេបើសិនជាបងប្រុសគាត់មានទម្លាប់តែអញ្ចឹងក៏អញ្ចឹងទៅចោះបាទអញ្ចឹងវិលត្រឡប់មកវិញបាទគាត់ប្លុកខ្ញុំចោលឲ្យក៏ប្លុកទៅចោះព្រះអង្គគឺនៅតែព្រះអង្គទេបាទដែលឆ្លាក់ហើយនេះហើយស្អាតអញ្ចឹងប្រហែលជាគាត់គ្មាននិស័យបានរបស់ល្អរបស់ស័ក្តិសិទ្ធិទៅដាក់តាមខ្លួននោះទេអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងអស់នៅពេលដែលបានឃើញហើយមានចិត្តចង់ជឿព្រះអង្គយកទៅថែរក្សាយកទៅគោរពបូជាបាទអាចតាក់ទងចូលនៅក្នុងប្រអប់សាបានខ្ញុំបាទនឹងឆ្លើយតបត្រឡប់ទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាវិញបាទអរគុណច្រើនពុកម៉ែបងប្អូននៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេខ្ញុំបាទសូមគោរពលាពុកម៉ែបងប្អូនតែប៉ុណ្្នឹងសិនជួបខ្ញុំបាទនៅក្នុងវីដេអូថ្មីក្រោយៗទៀតបាទ